ជាតិណាក៏វាទុកដែរឲ្យតែជាការកាត់ឡើងរបស់ខណ្ឌប៉ុន្តែមានការបែងចែកនៅកតិសម្បត្តិនិងកតិវិបត្តិណាបើយើងជួបប្រសពនៅកតិវិបត្តិផ្លាត់កំណើតទៅកើតនៅក្នុងអបាយភូមិចង់បំពេញបុណ្យកុសលអ្វីអ្វីតើនឹងអាចធ្វើបានដូចម្តេចទៅណាដូច្នេះទៅនៅក្នុងកំណើតជាមនុស្សហ្នឹងព្រះអង្គចាត់ទុកក្នុងវត្ថុមួយដែលក្រផងដែរណាជារបស់ដែលបានដោយក្រហើយបានដោយលំបាកណាក្រផងលំបាកទៀតព្រោះជាកំណើតដែលត្រូវតាក់តែងដោយបុណ្យកុសលណាហ្នឹងព្រោះការបំពេញបារមីអ្វីអ្វីសម្បីព្រះបរមពុរិស័ទក្នុងការដែលព្រះអង្គបំពេញពុទ្ធការកៈធัวដោយច្រើនគឺនៅក្នុងកំណើតជាមនុស្សណាកំណើតទេរិឆានឹងក៏មានខ្លះតែមិនបរិបូរដូចជានៅក្នុងកំណើតជាមនុស្សឡើយណាព្រោះកំណើតមនុស្សនឹងមានសពគ្រប់ទាំងអស់ទាំងការយល់ដឹងការប្រស្រ័យតាក់ទងគ្នាគ្រប់ភាសាជាតិសាសន៍អីយ៉ាងណាគឺអាចស្ដាប់គ្នាបានណានឹងដូច្នេះជាការអបអរសាទរទៅនឹងផលបុណ្យដែលបានឲ្យផលហើយនឹងម្យ៉ាងទៀតជាការដឹងគុណដល់បុណ្យកុសលដែលបានផ្ដល់កំណើតមនុស្សឲ្យយើងណាម្យ៉ាងទៀតយើងតាំងចិត្តណាប្រព្រឹត្តនៅសេចក្តីល្អបន្តជាតិកំណើតជាមនុស្សរបស់យើងនឹងបន្តទៅទៀតណាបើសិនជាមិនបានបំពេញបុណ្យកុសលហើយជាតិជាមនុស្សនឹងអាចត្រូវដាច់មិនអាចជាប់តទៅមុខទៀតបានណាហ្នឹងដូច្នេះសូមឲ្យបុណ្យចម្រើនបជួនឬក៏បុណ្យខួបកំណើតនឹងបានតាំងនៅក្នុងកុសលធម៌ណាសូមកុំឲ្យបុណ្យខួបកំណើតឬក៏បុណ្យរំលឹកដល់ថ្ងៃកើតវាទៅជាពេលវេលាដែលពង្រឹងស្មារតីរបស់យើងណាគ្រប់គ្នាមានការបំពេញបុណ្យកុសលនឹងបើយើងអាចរៀបចំឲ្យមានបានជាការល្អណានៅក្នុងសម័យពុទ្ធកាលក៏មានគេធ្វើបុណ្យរំលឹកយ៉ាងនឹងដែរដូចជាដំណើររឿងរបស់វិនិយវាសីតេសៈអីហ្នឹងតាំងពីមេដាចាញ់គួក៏រៀបចំឲ្យមានបុណ្យដែលត្រូវបំពេញប្រសូតមកដល់ថ្ងៃដាក់ឈ្មោះដាក់នាមក៏និមន្តព្រះសង្ឃមកទទួលទានណាទារកនឹងចេះបរិភោគអាហារថ្ងៃណាក៏រៀបចំឲ្យមានការបំពេញបុណ្យកុសលអាចបួងសក់បានពេលណារហូតដល់ពាក្យទំភູ້នឹងតិជាចេះស្លៀកខោអាវសិតតែជាពេលវេលាឲ្យមានបុណ្យកុសលនឹងកើតឡើងជានិច្ចកាលណាមិនមែនថាមិនធ្លាប់មានទេពុព្វបុរសណាអរិយបុគ្គលកាលពីដើមឡើយមកហ្នឹងតែងតែមានការរៀបចំឲ្យមានបុណ្យកុសលអញ្ចឹងណា
ណាវាមិនចម្លែកផ្លែកអីទេហើយវាល្អយ៉ាងណាទៅណាក្នុងពេលដែលថ្ងៃយើងកើតយើងនឹកដល់ថ្ងៃកើតយើងនឹកដល់បុណ្យកុសលណាវាស្របទៅនឹងកំណើតមនុស្សដែលយើងបានហ្នឹងគឺបានដោយបុណ្យកុសលណាដូចគ្នានឹងយើងនឹកឃើញទៅដល់ទ្រព្យសម្បត្តិដែលយើងទទួលបានពីផលដែលយើងបានធ្វើណាណាយើងនឹកឃើញថាពេលដែលស្រូវស្រែដែលយើងច្រូតមកបានផលហ្នឹងយើងមិនភ្លេចដល់ថ្ងៃដែលយើងសាបព្រោះយើងមិនយកផលស្រូវទាំងអស់ទៅបំផ្លាញចោលទេយើងត្រូវតែលៃទុកពូជមិនខានហ្នឹងមនុស្សដែលមានស្មារតីតែមិនមែនថាអូច្រូតមកបានផលស្រូវប្រមាណចៃទាំងអស់សបាយហឺហាភ្លេចទុកបន្តពូជទៅមុខទៀតណាហ្នឹងការដែលយើងដល់បុណ្យកំណើតហ្នឹងហើយយើងភ្លើតភ្លើនសប្បាយនៅក្នុងគ្រឿងសង្វឹងផ្សេងផ្សេងហ្នឹងដូចគ្នានឹងអ្នកទទួលផលស្រូវហើយលក់ចាយឲ្យអស់អញ្ចឹងណាលក់ចាយឲ្យអស់សប្បាយឲ្យអស់ទៅមិនបានគិតថាតើបានអីបន្តពូជទៅទៀតទេណាណាថ្មីត្បិតថាអ្វីអ្វីវាតាំងនៅក្នុងសភាពមិនទៀងជាទុក្ខជាអនត្តាមានការប្រែប្រួលទៅប៉ុន្តែវាប្រែប្រួលទៅហ្នឹងក៏តាមរបៀបនៃទំនងរបស់ហេតុនៃអ្វីនោះវាមិនបានប្រែប្រួលទៅកើតឡើងនឹងខុសចាកទំនងដែលហេតុវាមានដែរណាកើតឡើងហើយតែងតែអស់ទៅផលរបស់បុណ្យក៏ដូចគ្នាផលរបស់បាបក៏ដូចគ្នាដែរវាតែងតែមានទីបញ្ចប់ទៅវិញមិនមានការកើតនៃធម្មជាតិអ្វីមួយដែលថាមិនត្រូវវិនាសសាបសូន្យទៅវិញណាប៉ុន្តែការកើតនៃធម្មជាតិទាំងអស់ហ្នឹងវាមានហេតុល្អផលក៏ល្អហេតុអាក្រក់ផលក៏អាក្រក់ដែរណាហ្នឹងដោយសារតែធម្មជាតិទាំងអស់កើតឡើងនឹងវាតាំងនៅក្នុងសភាពមិនទៀងជាទុក្ខជាអនត្តាយ៉ាងនឹងហើយបានជាព្រះដ៏មានព្រះភិយព្រះអង្គដាស់តឿនស្មារតីសត្វលោកនឹងកុំឲ្យជ្រុកងប់នៅក្នុងអវយវ័យដែលកំពុងមានសូម្បីតែកំណើតជីវិតមនុស្សយើងនេះណាមិនមែននៅតែជាមនុស្សយ៉ាងនឹងរហូតទៅទេទៅព្រះអង្គឲ្យយើងយកចិត្តទុកដាក់ក្នុងការបំពេញបុណ្យកុសលនឹងជាសំខាន់ព្រោះមានតែបុណ្យកុសលទេដែលអាចការពារកំណើតមនុស្សបានណាព្រោះសេចក្តីវិនិច្ឆ័យមាននៅជុំវិញជីវិតយើងនឹងគ្រប់ជំហានគ្រប់ពេលណានៅក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាតព្រះអង្គសម្ដែងអំពីសេចក្តីវិនិច្ឆ័យមាន5យ៉ាងណាទី1គឺវិនិច្ឆ័យទ្រពណាវិនិច្ឆ័យទ្រពទី2វិនិច្ឆ័យញាតណាទី3វិនិច្ឆ័យដោយការកើតរោគទី4វិនិច្ឆ័យសិលទី5វិនិច្ឆ័យទិដ្ឋៈណាវិនិច្ឆ័យទាំងអស់ហ្នឹងតែមានប្រកបណាតែចំពោះការវិនិច្ឆ័យសិលនឹងវិនិច្ឆ័យទិដ្ឋៈវាផ្សេងអំពីការវិនិច្ឆ័យញាតវិនិច្ឆ័យទ្រពវិនិច្ឆ័យដោយការមានរោគណាការវិនិច្ឆ័យទ្របបើដល់ហេតុដែលត្រូវវិនិច្ឆ័យហើយយើងមិនដឹងជាត្រូវទុកស្កាត់យ៉ាងណាទេ
វិញ្ញាណញាតក៏ដូចគ្នាការកើតរោគក៏ដូចគ្នាក៏ប៉ុន្តែចំពោះសិលនិងទិដ្ឋិជាធម៌ដែលមិនមានការបាត់បង់ដូចជាការវិនិច្ឆ័យខាងដើមទេវិនិច្ឆ័យសិលនិងវិនិច្ឆ័យទិដ្ឋិវាកើតឡើងដោយការប្រមាថរបស់សត្វលោកតែបើសត្វលោកព្យាយាមបំពេញព្យាយាមចម្រើនព្យាយាមយល់ដឹងវាមានតែចម្រើនឡើងណាអត់ដូច3ខាងដើមទេ3ខាងដើមគឺវិនិច្ឆ័យទ្រពវិនិច្ឆ័យញាតវិនិច្ឆ័យដោយការឈឺថ្កាត់ដឹងដូចជារូបរាងកាយយើងនឹងខំបរិភោគខំថែធួនស្ងួនរសាអីយ៉ាងណាតែត្រូវឈឺឈឺវាអត់មានតែសុខភាពនឹងវាធំធាត់តាមអាយុយើងអីច្រើនឡើងទៅជាសីនោះទេតែបើសិលចម្រើនច្រើនឡើងវាទៅជាសីលោបនិស័យទៅជាឧបនិស័យនឹងកាន់តែចាស់ខ្លាទិដ្ឋិនឹងចម្រើនការយល់ដឹងកាន់តែច្រើនកាន់តែល្អឡើងរហូតទល់តែឃើញច្បាស់នៅសច្ចធម៌ដោយការចម្រើននៅគុណធម៌នឹងតែនៅក្នុងចំណុចនៃសេចក្តីវិនិច្ឆ័យនេះព្រះអង្គបញ្ជាក់ថាមនីលភិក្ខុទាំងឡាយណែសត្វលោកដែលទៅកណ្ដាបាយភូមិមានរូបប្រែតេរិឆានអសុរកាយជាដើមនឹងដោយការវិនិច្ឆ័យទ្រពក៏ទេដោយការវិនិច្ឆ័យញាតក៏ទេដោយការវិនិច្ឆ័យដោយរោគក៏ទេតែសត្វលោកទៅកណ្ដាបាយភូមិទុគតិវិនិបាតដោយការវិនិច្ឆ័យសិលនិងទិដ្ឋិតែប៉ុណ្ណោះណែបាត់បង់កំណើតមនុស្សមិនមែនបាត់បង់ដោយការបាត់ទ្រព្យដោយការបាត់ញាតដោយការកើតរោគទេណែបាត់បង់កំណើតមនុស្សដោយការបាត់សិលដោយការបាត់ទិដ្ឋិគឺការយល់ត្រូវណែមួយចំណុចខាងក្រោយនឹងទៀតព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនីលភិក្ខុទាំងឡាយសេចក្តីបរិបូរមាន5យ៉ាងដែរណែទី1គឺបរិបូរដោយទ្រព្យទី2គឺបរិបូរដោយញាតមានគេរាប់អានច្រើនទី3បរិបូរដោយសុខភាពមិនសូវមានរោគទី4បរិបូរដោយសិលទី5បរិបូរដោយទិដ្ឋិមនីលភិក្ខុទាំងឡាយការដែលសត្វលោកបានទៅកាន់សុគតិភពសួគ៌ទេវលោកដោយសារការបរិបូរទ្រព្យក៏ទេដោយការបរិបូរញាតក៏ទេដោយការបរិបូរសុខភាពក៏ទេតែសត្វលោកបានទៅកាន់សុគតិភពដោយសារការបរិបូរសិលនិងបរិបូរទិដ្ឋិតែប៉ុណ្ណោះណែនឹងវាចែកគ្នាព្រះអង្គថាបរិបូរនឹងវាមានទ្រព្យសម្បត្តិនឹងវាមានញាតនឹងវាមានការមានសុខភាពល្អនឹងវាមានមិនមែនព្រះអង្គថាមិនមានទេតែការមានរបស់3ខាងដើមនឹងមិនមែនជាបច្ច័យឲ្យបានសុខតិភពទេតែការបរិបូរដោយសិលបរិបូរដោយទិដ្ឋិទើបជាបច្ច័យទើបជាហេតុទើបជានិទាននាំសត្វលោកឲ្យបាននៅសុខតិភពណែនឹងពុទ្ធិការបស់ព្រះតម្រៀងប្រភិយព្រះអង្គមិនបានបដិសេធចោលនៅសម្បត្តិក្នុងលោកនេះទេអ្វីដែលមានពិតព្រះអង្គទ្រង់ត្រាស់សម្ដែងប៉ុន្តែគ្រាន់តែបញ្ញាក់ស្មារតីសត្វលោកយើងនឹងកុំឲ្យជាប់នៅក្នុងអានិសង្សណាដូចជាការមានភោគៈនឹងវាជាអានិសង្សហើយនៃការធ្លាប់បំពេញបុណ្យកុសលមកផងអានិសង្សនៃប្រយោគៈបច្ចុប្បន្នការខិតខំស្វែងរកនឹងផង
ការមានញាតបរិបូរដោយញាតនឹងក៏វាតេតិននឹងកិត្តិយសគេឈ្មោះនឹងទ្រព្យសម្បត្តិនឹងការមានសុខភាពល្អនឹងវាតេតិននឹងបរិបូរដោយទ្រព្យសម្បត្តិនឹងបុណ្យកុសលពីមុនមកផងណាទាំងពីរនឹងចោលគ្នាអត់បានទេណាព្រោះសុខភាពនឹងមិនមែនយកលុយទិញបានឯណាគ្រាន់តែប៉ះបើកែគុណឲ្យបានខ្លះខ្លះតែប៉ុណ្ណោះតែត្រូវឈឺហើយឈឺណាមិនមែនឈឺតែអ្នកក្រទេណាអ្នកមានទ្រព្យឈឺឬក៏មិនឈឺឈឺដែរជុំយកលុយទិញបោះចោលអត់តែឈឺហ្នឹងណាណាដូច្នេះយើងឃើញច្បាស់លាស់អញ្ចឹងណាកែគុណបានបន្តិចបន្តួចហើយផ្លាស់វាមិនបានដូចម៉ូតូដូចឡានអីទៅទៀតណាផ្លាស់បានបន្តិចបន្តួចទេផ្លាស់បានកលៀនបេះដូងអីបន្តិចបន្តួចដូចមិនដែលលើតែផ្លាស់ពោះវៀនផងទេណាកាពះអីដូចមិនដែលបានផ្លាស់ទេកាពះហ៎ផ្លាស់អង្ការទេណាបើភ្នែកវិញបានដាក់តែខ្លែងខ្លាយណាស្អីស្អីហ្នឹងហ្នឹងប៉ុន្តែព្រះអង្គមិនបដិសេធទេអានិសង្សរបស់បុណ្យព្រះអង្គសរសើរណានៅក្នុងនិធិកណ្ឌសោតព្រះអង្គសរសើរនៅអានិសង្សរបស់បុណ្យហ្នឹងមានច្រើនប្រការណាមានដូចជាសុសរតាមានសម្លេងពីរោះសុវណ្ណតាមានរូបល្អសុសន្ឋានាមានទ្រង់ទ្រាយល្អណាហើយអធិបច្ចំមានបរិវារច្រើនភាពជាអធិបតីខ្ពងខ្ពស់បរិវាររោនឹងមានបរិវារច្រើនអាហ្នឹងក៏ដោយអានិសង្សនិបន្ទព្រះអង្គអត់បដិសេធទេអ្វីអ្វីហ្នឹងវាចាត់ចូលនៅក្នុងការសម្បូរ៣ខាងដើមនេះណាមិនបដិសេធទេណាហើយមានមិត្តសម្បទាសេចក្តីត្រេកអរក្នុងមនុស្សណាសម្បត្តិជារបស់មនុស្សណាយាទេវលោកេចយារតិសេចក្តីត្រេកអរក្នុងទេវតាទេវលោកក៏ដោយអំណាចនៃបុណ្យណាប៉ុន្តែព្រះអង្គក្រំតែឲ្យសត្វលោកយើងនឹងមានស្មារតីបន្តទៅទៀតក្រំតែចង់លើកឡើងថាបើសិនជាអ្វីអ្វីដែលកើតមកចំពោះយើងដែលជាអានិសង្សរបស់បុណ្យដែរនោះដូចជាការមានទ្រព្យការមានញាតិការដែលមិនមានរោគអីហ្នឹងក៏ដោយអានិសង្សបុណ្យដែរណាហើយរបស់ទាំងអស់ហ្នឹងវាសិតតែមិនទៀងប្រែប្រួលជាទុក្ខមានសភាពសោះសូន្យទៅអស់ទៅជាធម្មតាណានៅក្នុងសង្សារវដ្តហ្នឹងសិតតែជាទុក្ខទាំងអស់ហេតុអីបានជាខណៈខ្លះព្រះអង្គត្រូវចាំបាច់សរសើរណាជាការពិតផលរបស់បុណ្យត្រូវតែសរសើរអញ្ចឹងហើយព្រោះវាមិនមានទោសណាអនវជ្ជថាកុសលអត់មានទោសសុខវិបាកថាដោយអត្ថានំមកនៅសេចក្តីសុខដល់អ្នកប្រព្រឹត្តណាព្រោះសេចក្តីសុខហ្នឹងថ្មីត្បិតថាវាតាំងនៅក្នុងសភាពប្រែប្រួលជាទុក្ខក៏ពិតមែនប៉ុន្តែវាសនុកទ្រាំជាងទុក្ខក្នុងអបាយភូមិតែដូចជាទុក្ខក្នុងជីវិតយើងរាល់ថ្ងៃហ្នឹងមានទុក្ខខ្លះលំបាកទ្រាំមានទុក្ខខ្លះដូចវាសនុកទ្រាំចឹងមែនណានៅក្នុងជីវិតយើងណាឧទាហរណ៍គេត្រូវការសម្លាប់ណាមានទោសត្រូវគេសម្លាប់
ម្យ៉ាងគេសុំកាត់កម្យ៉ាងទៀតគេសុំកាត់កូនដៃឲ្យគេកាត់មួយណាដៃឲ្យកាត់កូនដៃណាព្រមយកអាដាច់កូនដៃមិនព្រមយកអាដាច់កទេមែនទេណាមានមួយដែលយើងជ្រើសរើសនៅក្នុងលោកនេះទាំងកាមលោករូបលោកអរូបលោកណាអវយវ័យដែលកាត់ឡើងមានតែទុកតែកាត់ឡើងណាប៉ុន្តែវាមានទុកខ្លះវាសំណុកត្រង់វាមានទុកខ្លះលំបាកត្រង់ណាខ្លះអត់ធន់បានខ្លះអត់ធន់មិនបានហ្នឹងវាគ្រាន់តែថាសម្រន់ណាសម្រន់សេចក្តីទុកមកផ្លែតចឹងទៅនៅក្នុងសង្សារវត្តហ្នឹងដូច្នេះគង់យើងជ្រើសរើសយកអ្វីដែលស្រួលបន្តិចណាកុំឲ្យវាលំបាកពេកហ្នឹងណាប៉ុន្តែយ៉ាងណាវានៅតែក្នុងទុកដដែលដោយអត្ថប្រែប្រួលមិនទៀងមានទីបំផុតគឺសេចក្តីស្លាប់កងទុកដែលជាអរិយសច្ចៈទុកហ្នឹងវាមិនមានសត្វលោកណាមួយដែលកើតឡើងហើយរួចអំពីទុកសច្ចៈអត់មានណាសំបីព្រំដែលមិនមានឈឺមិនមានចាស់ក៏ប៉ុន្តែក៏នៅក្នុងទុកពីរគឺជាតិនិងមរណៈវានៅតែមានប៉ុន្តែប្រកដីនៃជីវិតដែលរស់នៅនឹងវាមិនសូវលំបាកទ្រាំណាហ្នឹងព្រោះប្រសិនបើធ្លាក់ទៅក្នុងអបាយភូមិមានទុកដល់ក្រៃលែងនឹងវាលំបាកណាស់គឺលំបាកទ្រាំណាស់ណាចឹងហើយបានជាព្រះអង្គត្រូវសំដែងអំពីអានិសង្សបុណ្យដែលមានពិតអីមិនជាការបញ្ចាច់បញ្ចើបញ្ចោចិត្តអីសត្វលោកទេគ្រាន់តែព្រះអង្គឃើញដំណើរដែលបុណ្យនឹងទៅនាំឲ្យមានសុខវិបាកអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងដឹងណាហ្នឹងចាំបាច់ព្រះដើមព្រះភិបព្រះអង្គទ្រង់សម្ដែងអំពីអានិសង្សរបស់បុណ្យនឹងក៏ដោយប្រតិករណាណាណាតែពេលដែលសត្វលោកនឹងមានអានិសង្សរបស់បុណ្យឲ្យហើយណាព្រះអង្គចាំបាច់ត្រូវសម្ដែងពធឲ្យសត្វលោកនឹងចេញចាកអំពីវត្តទុកទៀតទើបគ្រប់អនុបពីកថានឹងព្រះអង្គតែងតែប្រកាសអំពីអរិយសច្ចៈធួននាពេលចុងបញ្ចប់ណាព្រោះសេចក្តីសុខក្នុងកាមភពរូបភពអរូបភពនេះមិនមែនថាសត្វលោកយើងណាមួយមិនធ្លាប់ជួបប្រទះទេធ្លាប់ជួបណាស់ហើយប៉ុន្តែថាជួបហើយក៏កន្លងទៅជួបហើយក៏អស់ទៅអ្វីដែលយើងកើតមកជាមនុស្សនឹងយើងអាចពិសោធន៍បានណាវ័យក្មេងមកកណ្ដាលទៅពេញវ័យទៅចាស់ទៅស្លាប់ទៅណាហ្នឹងហើយការបរិបោដោយអានិសង្សរបស់បុណ្យហ្នឹងណាចំពោះបរិបោ3ខាងដើមគឺបរិបោដោយទ្រព្យបរិបោដោយញាតបរិបោដោយការមិនមានរោគអាហ្នឹងគឺជាលទ្ធផលដែលត្រូវទទួលជាកាមសុខណាចាត់ទុកថាជាកាមសុខរបស់មនុស្សឬថាជាកាមសុខរបស់ទេវតាតែអត់មានចម្រើនអីទៀតទេការសោយនៅសម្បត្តិដែលមានហ្នឹងណាការសោយនៅវិបាករបស់បុណ្យហ្នឹងសោយហើយក៏អស់ទៅសោយហើយក៏សូន្យទៅដូចជារូបល្អសំឡេងពីរោះក្លិនល្អរស់ល្អដែលយើងជួបប្រសពរាល់ថ្ងៃហ្នឹងជួបហើយក៏អស់ទៅជួបហើយក៏វិនាសទៅវាមានតែបន្ថែមនៅការសៅមងចំពោះការដែលយើងត្រេកអរនៅអ្វីអ្វីដែលកើតឡើងនៅទៅទៀតប៉ុន្តែចំពោះសេចក្តីបរិបោពីខាងចុងទៅពីខាងចុងគឺបរិបោដោយសិលបរិបោដោយទិដ្ឋិកាលណាសែបរឿយរឿយចម្រើនរឿយរឿយធ្វើឲ្យមានក្នុងចិត្តរឿយរឿយមានតែការចម្រើនឡើងណា
នាំពុទ្ធបរិស័ទយើងនឹងឲ្យបានសុខភាពផ្លូវចិត្តនឹងកាន់តែល្អកាន់តែប្រសើរឡើងនឹងដូច្នេះកុំខ្លាចបុណ្យព្រោះអ្វីដែលយើងចង់បានរាល់ថ្ងៃនឹងគឺជាផលរបស់បុណ្យនឹងតែការដែលមិនដឹងប៉ុណ្ណោះទេតែចេះតែខ្លាចបុណ្យទៅណានឹករឿងបុណ្យនឹងវាលំបាកយ៉ាងនេះយ៉ាងនោះនឹងមកពីខ្វះប្រាជ្ញាស្មារតីខ្វះការស្ដាប់ខ្វះការពិចារណាតាមធម៌របស់អ្នកត្រាស់ដឹងណាមានកំណាបរបស់លោកតាឆឹងកានក៏ថាម៉េចថាសត្វស្វាស៊ីស្វាយមិនស្ដាយក្រាប់ណាស៊ីហើយបោះចោលស៊ីហើយបោះចោលអាមាត់ស៊ីសាក់សពមិនចិនណាយជន់ពីលមិនឆ្អែតបាបទាំងឡាយបណ្ឌិតមិនងាយឆ្អែតធម្មមារណាការដែលយើងបានកំណត់មនុស្សហើយនឹងយើងយកមកសបាយយកមកផ្លើតផ្លើនអត់បំពេញបុណ្យកុសលតទៅទៀតនឹងដូចសត្វស្វាស៊ីស្វាយហើយបោះក្របចោលអានទៅនៅមានអត់គិតដាំទៅទៀតទេណាអាមាត់ស៊ីមិនសាក់សពមិនចិនណាយអានឹងសំដៅដល់ការត្រេកអរផ្លើតផ្លើនក្នុងកាមគុណផ្សេងផ្សេងណាចំពោះសត្វថ្មាតប្រសិនបើមានគេពរនីថាអឺលបងថ្មាតអើយនោះនៅប្រាសាទខាងមុខនឹងមានមាសមានពេជ្រកៅកងវិទូសូរកានឹងច្រើនណាស់ទៅយកមកកញ្ចប់អីគេទៅថ្មាតគេធ្វើងើយដូចគ្មានប្រយោជន៍គេប្រាប់ថាណោះដុល្លារនៅ2-3កេសក្នុងនោះទៅយក2-3000ដុល្លារទៅឲ្យទៅទេមិនយកអផងណោះថ្មាតយកទេអត់ទេណែប៉ុន្តែប្រសិនបើទៅខ្សឹបប្រាប់ថ្មាថាអឺលបងថ្មាណោះនៅជាលងភ្នំខាងនោះមានគោមួយងាប់ស្អុយក៏គ្រុកនៅក្នុងឯងណែម៉េចម៉េចទៅទៅទៅណែណែគឺថ្មាវាមានតែរឿងស្អុយនឹងឯងដែលវាចូលចិត្តនោះអាហ្នឹងក្នុងបរមត្ថជោតិកាហ្នឹងលោកបញ្ជាក់មកអាត្មាមិនចេះថាតាមខ្លួនឯងទេបានឃើញលោកសរសេរមកអញ្ចឹងថាការដែលសត្វលោកយើងត្រេកត្រអែលក្នុងកាមគុណផ្សេងផ្សេងហ្នឹងដូចជាថ្មាតចូលចិត្តសាកសពស្អុយអញ្ចឹងណែហើយតែថាសត្វលោកយើងមិនងាយយល់ធម៌ដែលជារតនៈដ៏ប្រសើរហ្នឹងដូចថ្មាតវាមិនងាយយល់ថាមាសពេជ្រល្អអញ្ចឹងណែជាការធម្មតាហើយរបស់ណាថ្លៃវាមានតែនៅក្នុងដៃអ្នកមានទេអ្នកក្រអត់មានទេអ្នកមានព្រឿងព្រឿងពេជ្រថាទេទេណែពេជ្រដូចមិនសូវនៅជាមួយទេណោះមានព្រឿងព្រឿងអីណោះណាមានព្រៀលព្រៀលមានស្រាលស្រាលអីហ្នឹងដល់អាម៉ាក់សិនេះ Volvo អីទៅអាហ្នឹងបាត់មាសមាសគេថា yes yes ណែអូខេណែមាសគេនៅជាមួយពេជ្រគេនៅជាមួយណែហើយក្រមែនទេណាមាសហ្នឹងក៏មិននៅជាមួយដែរណាជាការធម្មតាសំបីសម្បត្តិក្នុងលោកនេះថ្លៃប្រហែលមាសប្រហែលពេជ្រក៏សត្វលោកយើងមិនចេះតែមានគ្រប់គ្នាហើយដល់តបធោរតនៈដល់ប្រសានេះវាថ្លៃជាងមាសជាងពេជ្រប្រហែលដងញាតិញោមសំបីទៅសម្បត្តិក្នុងលោកហ្នឹងទៅដូរធម៌មួយធម្មខណ្ឌនឹងដូរអត់បានទេបើខ្វះពុទ្ធញ្ញាណការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធធម៌មកគេថាអត់កើតឡើងក្នុងលោកណាដាច់ខាតអត់មានអ្នកចេះសំដែងទេពធម៌ហ្នឹងព្រោះពធម៌ហ្នឹងការសំដែងឡើងហ្នឹងវាដូចជាដឹកនាំសត្វថ្មាតឲ្យយល់ពេចចឹងលំបាកសំដែងមែនទេសំបីញាណរបស់ព្រះបជេកពុទ្ធក៏មិនអាចសំដែងឡើងបានដែរណាចឹងបានជាព្រះបរមពុទ្ធិស័តការដែលកើតជាស្ដេចមានបំណងចង់ស្ដាប់ព្រះធម៌ក្នុងពេលដែលអត់មានពុទ្ធសាសនា
ជ្រះថ្លានឹងធោប្រកាសឡើងថាបានដណែចេះសម្ដែងប្រធោតែមួយទៀតថាចង់បានអីពីយើងក៏យើងឲ្យដែរព្រោះណារោប្រកាសរោទិញអត់បានទេប្រធោរបស់ព្រះសម្មាសម្ពុទ្ធអត់មានទៅដាក់លក់តាមផ្សារទេបើដាក់លក់បានកសែតបើលក់ធัวមែនទេលក់អត់មានផ្លាកដាក់លក់ទេណាណែនេះធัวនេះអានេះកុសលាធម្មាអានេះអកុសលាធម្មាអព្យាកតាធម្មាសង្កហោអសង្កហោអីអត់មានបយូកាដឹងផ្សារទេបើថត់យកទៅលក់អីបានណែតែថាសាច់ធัวយកទៅលក់តែម្ដងបានបានអត់បានទេព្រោះប្រធមមិនមែនកសែតប្រធមមិនមែនកម្ពីប្រធមមិនមែនកដាស់ណាវាក្រន្តិកដាស់ហ្នឹងចរិតនៅអសរដែលបញ្យលអត្តន័យនៃប្រធមតែប៉ុណ្ណោះហ្នឹងហើយព្រះបរមពុរិស័ទប្រកាសរួចស្ដាប់ធัวណារួចស្ដាប់ធัวដោយការជ្រះថ្លាពេកក៏ក្តៅដល់អាសនៈរបស់សកទេវរាជណែបាក់សហសនេតដែលជ្រាបនៅហេតុ1000មើលទៅក៏ឃើញថាព្រះបរមពុរិស័ទនឹងកំពុងតែត្រូវការស្ដាប់ព្រះធម៌ក្នុងមនុស្សលោកទាំងមូលអត់មានអ្នកណាចេះធម៌ណែបើប្រពន្ធអត់ត្រាស់ទេញាតិញោមទៅដើរសួររកធម៌បើមានពាក្យថាធម៌សម្បីនៅក្នុងលោកហ្នឹងប្រទេសណានីមួយដែលមិនមានពុទ្ធសាសនាចូលទៅដល់ទៅសួររធัวមកគេស្គាល់ធัวទេណាបំសួរថាធัวនឹងមុខម៉េចធัวណាខ្មៅវាសវែងឲ្យខ្លីធាត់ឲ្យស្គមណារួចអត់ឃើញនឹងអញ្ចឹងបានខ្ញុំកណ្ដាអាត្មាភាពដើរទៅកន្លែងផ្សេងទៅកាន់តែទំនើបទៅគ្រឿងសង្ហារឹមអីវាកាន់តែទំនើបទៅណាចេះតែគិតថារបស់ទាំងដឹងហើយដែលវាចេះតែបណ្ឌិតចេះតែទំនើបទៅបាំងភ្នែកគឺបញ្ញាលោកឧត្តមឯកតៈរបស់សត្វលោកនឹងពេលដែលឃើញអ្វីអ្វីជុំវិញខ្លួននឹងហាក់បីដូចជាមមតំណាស់ហាក់បីដូចជាឋិតថេរណាស់អញ្ចឹងនឹងម្ល៉េះហើយមិនដឹងជាត្រូវមានស្អីទៅដាស់តឿនកំណត់សត្វលោកនឹងឲ្យមករត់ធัวឲ្យពិចារណាធัวនឹងដែលតាំងនៅក្នុងសភាពមិនទៀងនេះណាម្ល៉េះហើយរត់អត់បានព្រះបរមពុរិស័ទក៏រត់អត់បានសកទេវរាជនិមិត្តធ្វើជាយៈទៅណែធ្វើជាយៈមកប្រកាសឡើងថាយើងចេះពោលធัวណែបើយើងពោលទៅប៉ាបរាជាឲ្យអីយើងណែបានព្រះបរមពុរិស័ទថាអ្នកឯងចង់បានអីក៏យើងឲ្យដែរអាហារបរិភោគមាសពេជ្រឬក៏ទ្រព្យសម្បត្តិយ៉ាងណាក៏យើងឲ្យបានទាំងអស់ទេយើងមិនចេះយកមាសយកពេជ្រយកអីទេយើងចេះតែបរិភោគសាច់តែប៉ុណ្ណោះណែហើយសាច់ស្រស់ហ្នឹងមិនសាច់ដែលឆ្អិនហើយហ្នឹងមិនបរិភោគទេសាច់ដែលសម្លាប់ហើយទុកយូរក៏មិនបរិភោគដែរគឺបរិភោគសាច់ដែលកាច់កភ្លាមភ្លាមណែកាច់កញាច់ទៅហត់ឈាមគ្រូបទៅអាហ្នឹងបានឆ្ងាញ់ណែហ្នឹងយកគេថាអញ្ចឹងមិនយកប៉ិនទេណាណែហើយព្រះរាជាដែលជាព្រះបរមពុរិស័ទនឹងគិតថាយើងចង់ស្ដាប់ធัวខ្លួនឯងប្រសិនបើយើងឲ្យអ្នកដតីស្លាប់ចំនួនយើងមិនសមគួរឡើយណាបានពោលទៅតែណាហើយឲ្យតែអ្នកឯងសម្ដែងធัวសិនមកណាហើយចាំបរិភោគយើងទៅចុះនឹង
លះបង់ដល់តែប៉ុណ្្នឹងចំពោះពធហ្នឹងហើយបើប្រៀបធៀបមកយើងវិញវាដូចហួសវិស័យដែលយើងធ្វើកើតណាណោះកើតទេបាច់ទេគ្រាន់តែថាសុំស្ដាប់ធัวចប់ធัวខ្ញុំកោសក់ឲ្យកោទេអត់ទេសក់នៅខ្មៅក្រឹបចេះនោះដល់សក់សអីទៅក្រៃលោកកោណែនឹងគ្មានឈឺអីទេណាអានេះថ្មខ្មែរគ្រាន់តែចង់លើកថាកន្លែងដែលលះឲ្យអត់ឈឺទេណាកោសក់អត់ឈឺទេណាមែនទេបើកាត់ដៃកាត់ជើងកាត់ច្រមុះកាត់ស្លឹកតិចអីទៅកាត់ទៅឈឺប៉ុន្តែកោសក់អត់ឈឺទេប៉ុន្តែបែបមិនតាន់បានប៉ុណ្្នឹងទេមើលទៅណោះណែនេះគ្រាន់តែថ្លឹងថ្លែងទេមិនមែនតែមកបង្អាប់ញាតញោមអីទេណែហើយបានយកនឹងថាចុះបើសិនជាយើងសម្ដែងហើយពរាជាត្រូវកាច់កិច្ចកាយសម្ដីមិនឲ្យយើងបរិភោគវិញនោះវាយ៉ាងម៉េចដែរណែអត់ជឿណាអត់ជឿសម្ដីទេខ្លាចតសម្ដែងធួហើយលោកតែថាធួនឹងមិនសូវពីរោះអីអីចឹងទៅឬក៏ស្ដាប់ហើយពីរោះដែរតែប្រែសម្ដីខ្លាចងាប់វិញទៅតើទៅខ្ញុំទៅទាពីណាណែចឹងទៅយៈប៉ិនហ្នឹងចំអល់ទៅលើញោកភ្នំមួយទៅញោកភ្នំហ្នឹងខ្ពស់ឲ្យពរាជាឡើងទៅលើភ្នំហ្នឹងឲ្យលោតមកពេលដែលលោតមកកំពុងតែធ្លាក់ហ្នឹងឲ្យតាំងចិត្តស្ដាប់យៈហ្នឹងនឹងសម្ដែងពធឲ្យស្ដាប់ឲ្យតាំងចិត្តស្ដាប់អាពេលធ្លាក់ហ្នឹងឥឡូវញាតិញោមអង្គុយស្ដាប់ហ្នឹងស្ដាប់បានបាទណែហើយចូលទម្រាំធ្លាក់ពីលើចំថ្នោតអាពេលធ្លាក់ហ្នឹងស្ដាប់បានទេណែអានេះគឺជាការពិសោធន៍ចិត្តរបស់ស្ដេចសកទេវរាជហ្នឹងណែឲ្យលោតមកអត់ស្ដាយតែមួយជីវិតនឹងស្វែងរូបធម៌អត់បានបើទល់បានវាមានតែស្ដាយអីទៀតណាព្រះបរមពោធិសត្វនោះតាំងពីការដែលព្រះអង្គតាំងចិត្តប្រាថ្នាដើម្បីពោធិញ្ញាណព្រះអង្គបានតាំងចិត្តរួចជាស្រេចសូមបីតែឲ្យព្រះអង្គដេកក្នុងនរក4អសង្ខៃមួយសែនកាប់នឹងក៏ព្រះអង្គព្រមដែរដើម្បីបានត្រាស់ជាពុទ្ធអាចសម្ដែងធម៌នឹងឡើងបានណាកុំថាឡៃសេចក្តីទុកប៉ុណ្ណឹងសូមបីតែត្រូវឲ្យព្រះអង្គនឹងដេកត្រាំនៅក្នុងរណ្ដៅនរក់នឹង4អសង្ខៃមួយសែនកាប់នឹងក៏ព្រះអង្គសុខចិត្តដែរដើម្បីបាននៅពោធិញ្ញាណនឹងដើម្បីបាននៅបញ្ញាដ៏រុងរឿងសម្ដែងឡើងនៅប្រធមប្រោសសត្វលោកនឹងមិនមែនដើម្បីព្រះអង្គផ្ទាល់ទេបើដើម្បីព្រះអង្គផ្ទាល់ព្រះអង្គត្រូវត្រាស់ដឹងសច្ចធម៌តាំងពីព្រះសម្មាសម្ពុទ្ធទីបង្កបរិណិព្វានបាត់ទៅហើយហើយដល់ដល់ព្រះអង្គបរិណិព្វានក្រោយពេល4អសង្ខៃមួយសែនកាប់បន្តអំពីពុទ្ធទីបង្កមកមកបានព្រះអង្គត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គបរិណិព្វានក៏វាអត់លើសគ្នាអីពីសាវកដែលបានបរិណិព្វានដូចគ្នាដូចតែគ្នាក្នុងសង្សារវត្តនេះព្រះអង្គបានត្រឹមទៅរួចខ្លួនអំពីខន្ធវិរៈខន្ធភិរៈនឹងតែប៉ុណ្ណឹងណាវាអត់មានថាបានជាពុទ្ធហើយបានជាអក្សរសាវកពុទ្ធហើយនិព្វានរបស់អក្សរសាវកពុទ្ធផ្សេងនិព្វានរបស់ព្រះសម្មាសម្ពុទ្ធផ្សេងអត់ទេវានៅត្រង់ការរំលត់នៅឧបាទានខណ្ឌនឹងដូចគ្នារួចខ្លួនពីសង្សារវត្តនឹងដូចគ្នានឹងលោតមែនព្រះបរមពោធិសត្វលោតវើមកហើយតាំងចិត្តស្ដាប់អយ្យៈនឹងសម្ដែងខ្លាំងខ្លាំងហើយចាំហាមាត់ត្រង់ពីក្រោមណែលោតវើមកកំពុងតែធ្លាក់នឹងសម្ដែងញប់ពេលមកតោជាយទេសោកោពេលមកតោជាយទេភយ៉ាងជាពេលមកតោវុបមុតតសណដ្ឋិសោកោកតោពយ៉ាងសម្ដែងមកគាថាបរិជាដែលជាព្រះប្រងពោធិសត្វនឹងធ្លាក់មកដល់តែធ្លាក់មិនដល់មានហាមាត់ត្រង់អីយកដៃទាំងពីរត្រង់ណែ
ព្រះបរមពុទ្ធិស័តអត់មានតក់ស្លុតទេអត់មានតក់ស្លុតអីសោះព្រោះរស់ធัวវាផ្លិចតែថាខ្លួនឯងកំពុងតែធ្លាក់នឹងទៅទៀតធัวនឹងវាចូលណែនតាមតិចជ្រួតជ្រាបដល់សាច់ដល់ស្បែកដល់ខួរក្នុងឆ្អឹងឯណោះនឹងបានសកទេវរាជនឹងនិមិត្តខ្លួនឯងជាសកទេវរាជវិញទៅឈប់នៅជាយៈទៅសរសើរពលសរសើរចំពោះព្រះរាជានឹងដែលយ៉ាងក្រៃលែងណានឹងក្រោយតែខ្ញុំកណាត់ស្វាភិបនឹងចង់បញ្ជាក់ថាព្រះធัวនេះតាមពិតវាមិនមែនថ្លៃត្រឹមមាសត្រឹមពេជ្រត្រឹមស្អីស្អីនឹងទេបើមិនមានការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធទេគឺមិនអាចមាននៅក្នុងលោកជាដាច់ខាតទេបើសេចក្តីចម្រើនផ្នែក3ខាងដើមដូចជាទ្រពញាតឬក៏ការមិនរៀនរោគអីហ្នឹងជាតិណាក៏មានដែរកាមគុណផ្សេងផ្សេងជាតិណាក៏មានភពណាក៏មានវាលែងតែអបាយភូមិជ្រៅជ្រៅណាសម្បត្តិទ្រពអ្វីអ្វីក្នុងលោកនេះពពុទ្ធមិនបានត្រាស់ក៏គេមានឋានសួគ៌អីហ្នឹងក៏មានពពុទ្ធអត់ត្រាស់ក៏គេមានដូច្នេះការធ្វើបុណ្យធ្វើកុសលហ្នឹងបើសិនជាប្រាថ្នាត្រឹមតែឋានសួគ៌ឋានសុខអីប៉ុណ្ណឹងពពុទ្ធអត់នៅក៏គេធ្វើបានណែដូចជាការដែលព្រះអង្គអត់បានត្រាស់ដឹងគេចេញទៅបួសចម្រើនឈានសមាបត្តិទៅការព្រមលោកខ្វះអីណែដូចជាត្រូវពេលដែលផែនដីនេះវិនាសទៅណែផែនដីនឹងវិនាសទៅមុនផែនដីនឹងវិនាសទៅមួយសែនឆ្នាំមានទេវតាមកស្រែកដែលជាកបកលាហលប្រាប់ថាផែនដីនេះនឹងត្រូវឆេះមនុស្សភ័យតក់ស្លុតចម្រើនឈានទៅការព្រមលោកច្រើនណានឹងអត់មានដោយសារប្រពន្ធត្រាស់ទេតែដំណើរទៅកាន់ឋានសួគ៌ដំណើរទៅកាន់ឋានព្រំមិនមែនជាដំណើរចេញចាកទុកណារឿងអីដែលយើងគ្រាន់តែថាដើរពីនេះទៅនោះពីប្រទេសមួយទៅប្រទេសមួយយើងបច្ចុប្បន្ននេះយើងថារួចផុតទុកណាកាលណាបើស្ពីធំភ្លើងតាមហើយអត់បានសុខទេញាតិញោមណាកុំគិតថាផ្លាស់ពីកន្លែងនេះទៅកន្លែងនោះបានសុខហ่ะកន្លែងនេះលំបាកទៅកន្លែងនោះថាបានសុខហ่ะណែបើតរធោអានឹងក្រែងលោថាបានសុខបានស្ងប់ចិត្តតែបើថាក្រន់តែផ្លាស់ទីលំនៅក្រន់តែគេចពីអារម្មណ៍នេះទៅសែបគប់នឹងអារម្មណ៍នោះគឺมันបានសុខជាដាច់ខាតណែការដែលនៅក្រភ័យរឿងក្រអត់អីពិសាដល់តែមានទៅវាព្រួយរសារទ្រពដែលមានពេលណាដែលថាអត់កង្វល់ណែហើយនៅក្នុងពិភពលោកនេះសួរទៅយើងសួរឲ្យអស់គ្រប់ប្រទេសតែថាអាមេរិកកាំងបារាំងអង់គ្លេសអីហ្នឹងតែថាស្រួលរស់ស្រួលនៅហ្នឹងវាមានអ្នកយំដូចតែគ្នាញញឹមទៅទៅមើលទៅឃើញអ្នកយំដូចតែគ្នាណែជួនកាលថ្មទៅកាលឆ្នាំទៅអីហ្នឹងទៅដល់ឃើញពួកសមុទ្រស្រួយហ្នឹងយំទៅហេតុដូចតែខ្មែរយើងចឹងដែរណែវាមិនមែនអស់ទុកដោយសារមានទ្រព្យអីប្តីសម្លាប់ប្រពន្ធសម្លាប់ប្តីក៏សម្បូរនៅប្រទេសអ្នកមានហ្នឹងណាកាលណាមានទ្រព្យទៅវាចេះតែបែកកំណត់រួយនេះរួយនោះទៅអត់ទុកចិត្តគ្នាសម្លាប់គ្នាទៀតណាកន្លែងណាដែលមានសុខពិតប្រាកដនោះណាដូច្នេះសេចក្តីសុខពិតប្រាកដព្រះអង្គសម្ដែងហើយសេចក្តីសុខមាន2មួយអមិសសុខមួយទៀតនិរាមិសសុខអមិសសុខឬក៏សាមិសសុខនឹងគឺសុខប្រកបដោយអមិសគឺដោយការមានទ្រព្យសម្បត្តិការរាប់អានអ្វីៗផ្សេងៗនឹងជាសាមិសសុខព្រះអង្គទទួលស្គាល់ថាសុខមែនប៉ុន្តែព្រះអង្គបញ្ជាក់ចំក្រោយថាបណ្ដាសុខទាំងពីរនឹងនិរាមិសសុខប្រសើរជាងគឺសុខដែលមិនអាស្រ័យជាមួយនឹងអមិស
សុខមិនអាស្រ័យជាមួយនឹងការរាប់អានការសរសើរឬក៏ទ្រព្យសម្បត្តិអ្វីអ្វីនឹងប្រសើរជាងសុខព្រោះការលះបង់ការមិនជាប់ជំពាក់ប្រសើរជាងណាដូចជាយើងសប្បាយចិត្តព្រោះការមានទ្រព្យបាត់ទ្រព្យទៅវិញតើលំបាកទ្រាំយ៉ាងណាណាដូចអាត្មាក្រាន់លើកឧទាហរណ៍ញាតិយើងកុំថាអាត្មានឹងថាបច្ច័យបច្ច័យអីអីឧទាហរណ៍ដូចប្រហែលខែមុនយើងឆេះផ្សារពោធិសាត់យើងនឹងអញ្ចឹងណាឧទាហរណ៍នឹងដោយសារមានអីដោយសារមានទ្រព្យណាយើងក៏កើតទុកទៅដោយសារទ្រព្យសម្បត្តិនឹងយើងមានតែគិតថាបន្តិចទៀតទ្រព្យអញឆេះមានតែគិតអញ្ចឹងទេពីមុនឆេះតែគិតអញ្ចឹងទេអត់ទេមិនដែលគិតថាទ្រព្យអញឆេះទេតែប្រពុតឲ្យយើងគិតទេព្រះសម្មាសម្ពុទ្ធឲ្យយើងគិតជានិច្ចណាដើម្បីតស៊ូតលកលែងកើតឡើងនឹងយើងអាចអត់ទ្រាំបានព្រះសម្មាសម្ពុទ្ធឲ្យយើងគិតជាមុនណាសัพពេហិមេបយេហិនោះព្រះអង្គឲ្យពិចារណាថាអាត្មាអញគង់តែប្រត់ប្រាស់នៅរបស់ជាទីស្រឡាញ់ទៅជាធម្មតាថ្ងៃណាមួយពេលណាមួយមិនអាចទប់ស្កាត់បានឡើយឲ្យយើងត្រៀមចិត្តទុកជាមុនទៅណាដល់តែពេលហេតុការនឹងវាមកដល់វាគ្រាន់តែថាអូវាមកដល់ហើយតើណាអ្វីដែលអញគិតទុកឥឡូវវាមកដល់ហើយតើប៉ុន្តែបើសិនជាយើងវង្វេងជាមួយនឹងរបស់ដែលមាននឹងដល់វាមកដល់យំមកដល់ការទុកហើយយើងទៅស្រែកឲ្យនរណាជួយវាមានតែការទុករំជួលចិត្តខ្លួនឯងហ្នឹងឥឡូវទ្រពញាតណាដែលមាននឹងវិនិច្ឆ័យទេវិនិច្ឆ័យណាហើយវិនិច្ឆ័យមែនទេដៃជើងមុខមាត់អវយវៈថ្មិញដោះមួយថ្ងៃពីរបីដងស្រឡាញ់ថ្មិញតែកហូបអីហ៊ានសើចទេតែពីក្មេងទៅបើចាស់លែងគិតអាហ្នឹងចាស់សើចញេញស្ញោញអីក៏មិនខ្វល់អីដែរប៉ុន្តែពីក្មេងទៅនេះស្រឡាញ់ណាស់ថ្មិញហ្នឹងណាវាអីបន្តិចទួចទៅឲ្យគេតម្រង់ប៉ុន្តែបន្តិចទៀតទៅយកអីបានបាត់បង់អស់ពីនេះអស់ណាហ្នឹងមានអីគឺអ្វីនឹងនាំសេចក្តីទុកមកញាតិញោមត្រូវចាំឲ្យច្បាស់យ៉ាងបធូរហ្នឹងមិនមែនប្រធូរហ្នឹងមកបង្រៀនមករារាំងមកការពារមិនឲ្យយើងវិនិច្ឆ័យទេតាមពិតមកបង្រៀនយើងឲ្យយើងចេះពិចារណាថាអ្វីអ្វីគង់វិនិច្ឆ័យទៅមកបង្រៀនចេះទៅវិញបធូរហ្នឹងអត់មានយោយន្តយោកថាការពារថាកុំឲ្យវិនិច្ឆ័យកុំឲ្យវាស្លាប់កុំឲ្យវាយ៉ាងនេះកុំឲ្យវាយ៉ាងនោះអត់មានតែប្រធូរហ្នឹងបង្រៀនថាគង់តែវិនិច្ឆ័យនឹងវិនិច្ឆ័យបើមិនតាន់វិនិច្ឆ័យនឹងវិនិច្ឆ័យប្រធូរហ្នឹងមកប្រាប់អញ្ចឹងជាដំណឹងជាពាក្យប្រៃប្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងផ្ដែផ្ដាំសត្វលោកកុំឲ្យងុកងុយនៅក្នុងអវយវ័យដែលមានព្រះអង្គផ្ដាំមកគ្រូសាសនៈពាក្យបណ្ដាំដូចជាលិខិតផ្ដែផ្ដាំរបស់ព្រះសម្មាសម្ពុទ្ធនឹងឲ្យសត្វលោកយើងនឹងចេះពិចារណានៅអវយវ័យដែលមាននឹងថាមានអីគឺមានទុកព្រោះនឹងណាមានដៃឈឺដៃមានជើងឈឺជើងមានភ្នែកឈឺភ្នែកមានច្មោះដោះសាច់ច្មោះមែនទេណាស្អីទៀតណាមានពោះវៀនក្រុនពោះវៀនមានកាពះលាកកាពះស្អីទៀតទាំងអស់ហ្នឹងមានកន្លែងណាដែលមិនសម្រាប់ឈឺឥឡូវហ្នឹងមើលណាហើយដល់តែឈឺយើងចេះតែអើយមិនដឹងខ្ញុំនឹងមានកម្មពីអីទេអីក៏ខុសគេវាគ្មានទៅខុសទេទៅដើរមើលពេទ្យទៅគេឈឺមកសន្ធឹកហ្នឹងណាឬក៏ថាចោះតែឈឺអីយូរបន្តិចណាចេះតែថាខុសគេមើលគេទៅអត់ឈឺគ្រាន់តែវាមិនតន់ឈឺតែប៉ុណ្្នឹងតាណាឈឺវាគង់តែឈឺហើយ
ចាស់ឈឺស្លាប់ឈឺយ៉ាងនេះយ៉ាងនោះហ្នឹងវាមិនមែនតែក្នុងប្រទេសខ្មែរយើងអីប្រទេសដែលថាសម្បូរធនធានណាស់ហ្នឹងក៏វានៅតែឈឺយ៉ាងព្រះដ៏មានប្រភពព្រះអង្គអះអាងអត់មានតែណាប្រកែកបានទេតែយើងមើលតាមសន្ទុះនៃវិទ្យាសាស្ត្ររាល់ថ្ងៃវាសំតែធ្វើជីវិតមនុស្សលែងឲ្យងាប់បានព្រោះវានៅតែងាប់ហ្នឹងអាទៅការលើកទី1ទៅមន្ទីរពេទ្យគេកន្លែងពេទ្យទំនើបគេនៅប្រទេសក្រៅហ្នឹងណាក៏មានអ្នកជំងឺដែលមិនអាចជួយបានអញ្ចឹងមើលណាបើដើរក្រៅពីមន្ទីរពេទ្យក្រៅពីកន្លែងអ្នកឈឺណាដូចជាលែងងាប់អញ្ចឹងជាផ្លូវគេទំនើបស្អីគេទំនើបមើលទៅវាដូចជាអស់ចាក្រំទៅចូលដល់កន្លែងអ្នកឈឺអស់អស់សង្ឃឹមណាព្រោះទីបំផុតគេថាត្រូវមកដេកកន្លែងហ្នឹងណាបើមុនងាប់ឈឺយូរបន្តិចគេយកមកដាក់កន្លែងហ្នឹងណាឥឡូវសង្ឃឹមអីសង្ឃឹមអីសង្ឃឹមអីណាសង្ឃឹមមួយឈុះមួយសម្រាប់ដាក់ហ្នឹងតាណាណាប៉ុន្តែបើនិយាយអញ្ចឹងទៅដូចជាអាត្មានឹងថាលេងឬក៏និយាយលេងអីយ៉ាងម៉េចប៉ុន្តែថាជីវិតយើងហ្នឹងទីបំផុតបើមិនដុតមានតែកប់តែប៉ុណ្ណឹងណាទីបញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតក៏ប៉ុណ្ណឹងមែនទេណាប៉ុន្តែយើងមើលទៅមើលក្នុងជីវិតយើងទៅពេលដែលយើងវង្វេងហ្នឹងដូចភ្លេចងាប់យ៉ាងញាតិញោមគ្រប់គ្នាទាំងអាត្មាក្តីទាំងនារាក្តីដូចគ្នាមកភ្លេចមកភ្លេចហ្នឹងដូចភ្លេចងាប់គឺរឿងងាប់តែទេខ្ញុំឥឡូវដល់អាយុតិចដែរទេមិនទាន់ងាប់ទេណាគិតវាគិតអញ្ចឹងដែរណាបងបញ្ញាដែរគិតអញ្ចឹងដែរអត់គិតទេណាណាក្រំបានអញ្ចឹងហើយគិតថាម៉េចទៅអញ្ចឹងកណាឈឺច្រើនអញ្ចឹងកណាចេះគិតថាមុខយកងងងថ្ងៃណាមុខក៏ងាប់ដែរប៉ុន្តែងាប់ឥឡូវទេណាអត់ណាក៏នៅ4 10ឆ្នាំទីនេះណោះមានគិតអញ្ចឹងដែរណែប៉ុន្តែតាមពិតនេះសេចក្តីស្លាប់វាមិនមែនចាំស្អែកទេណាមែនទេណែអច្ចេវកិច្ចមាតប៉ង់ណែព្រះអង្គសម្ដែងណែកោចញ្ញាមរណងសវេកិច្ចការដែលគួរធ្វើបុណ្យកុសលដែលគួរធ្វើនោះគួរតែធ្វើថ្ងៃហ្នឹងតើអ្នកណានឹងដឹងថាអាត្មាអញងាប់ថ្ងៃស្អែកបានមហេណូសង្ករន្តេអ្នកមហាសេនីនមច្ចនាព្រោះថាការតទល់ជាមួយនឹងស្ដេចមច្ចរាជដែលមានសេនាដ៏ច្រើនគឺមិនមានដល់អាត្មាអញឡើយមានតែម្យ៉ាងគឺបរាជ័យណាស្ដេចមច្ចរាជគឺសេចក្តីស្លាប់ហើយសេនារបស់ស្ដេចមច្ចរាជស្អីខ្លះញាតិញោមដឹងទេណាសេនារបស់ស្ដេចមច្ចរាជស្អីខ្លះណាឈឺរាល់ថ្ងៃហ្នឹងសិតតែមេតបរបស់មច្ចរាជដែលគេបញ្ជូនមកធាក់យើងរាល់ថ្ងៃអត់ដឹងទេអូអញ្ចឹងបានលោកប្រៀបធៀបពីនគរកាយមានមេតបជាតិមេតបជារាមេតបជាតិអីហ្នឹងណាដែលមកទន្ទ្រានក្នុងនគរកាយគឺរូបរាងកាយយើងហ្នឹងញាតិញោមទ្រាំទេញាតិញោមចាស់ចាស់ឥឡូវហ្នឹងទ្រាំទេណានៅក្នុងអំណាចខ្លួនឯងឬក៏ដោយសារមេតបជារាធាក់ធាក់ឡើងទ្រាំហ្នឹងណាណាញោមញីភ្លើងជ្រាភ្លើងជាធិប៉ិនអត់ព្រមតតវ៉ាជាមួយមច្ចរាជខ្លះទេអត់ដែលលើគេប្តឹងឡើងតឡាការសោះណាអត់មានប្តឹងថាលោកតឡាការអើយទៅរោប៉ៅជីនធានអីឬក៏ណាណាគេអីដែរប្រកែប្រកែណាណាទៅប្តឹងនៅនេះប្តឹងនៅនោះមើលលោកជ្រាហ្នឹងមកយកកំមុំខ្ញុំទៅបាត់ណាទុកតែចាស់ឲ្យខ្ញុំមិនព្រមទេ
មានទៅប៉ឹងចឹងទេអត់ទេណាហើយបើអ្នកណាប៉ះបន្តិចមិនបានទេណាអ្នកណាប៉ះបន្តិចមិនបានទេចង់ឈ្នះចង់ចាញ់ចង់រស់រឿងរស់ហេតុនឹងសម្បើមទៅក្នុងលោកហ្នឹងប៉ះគ្នាបន្តិចមិនបានហើយមិនដឹងជាចង់បានអីពីគ្នាហ្នឹងញាតិញោមណាតែការពារតែខ្លួនឯងកុំឲ្យទៅចាស់មួយការពារមិនទាំងបានចាស់ទៅចាស់ទៅកុំឲ្យវាឈឺវាអត់បានឈឺឈឺកុំឲ្យវាងាប់វាអត់បានណាចិត្តដាច់ខ្យល់ប៉ិតទៅក៏នៅតែខឹងគេទៀតអ្នកខ្លះនោះណានៅចង់ឈ្នះចង់ចាញ់នឹងមិនព្រមលះបង់អាការឈ្នះចាញ់នឹងសោះណាអ្នកឈ្នះរមែងមានពៀអ្នកចាញ់ក្រំក្រៀតដូចជាទុកហើយវាជាប់ទៅតែកម្មពីវេរានឹងវាមានបានអីហើយញាតិញោមអង្គុយទាំងអស់គ្នានឹងណាដោយការវង្វេងយើងគិតថាមានមនុស្សច្រើនណាអានឹងដោយការវង្វេងហ្នឹងមើលដោយការវង្វេងទៅឃើញថាមានមនុស្សច្រើនព្រះដ៏មានព្រះភិក្ខុសំបីព្រះអង្គគង់សំដែងក្នុងធัวក្នុងកណ្ដាលបរិស័ទដែលមានភិក្ខុរាប់រយរាប់ពាន់បរិស័ទរាប់ម៉ឺនតែព្រះដ៏មានព្រះភិក្ខុមានប្រកដីបងអោនទៅរោព្រៃបងអោនទៅរោវិវេកជានិចព្រះអង្គមិនដែលបានកំណត់ដឹងថាព្រះអង្គនៅក្នុងកណ្ដាលមនុស្សច្រើនអ៊ូអរទេណាសំបីមានមនុស្សច្រើនអញ្ចឹងតែប្រកដីនៃសណ្ដានបតីរបស់ព្រះអង្គហ្នឹងគឺនៅក្នុងកន្លែងទីស្ងប់ស្ងាត់ឯណោះឃើញថាទីហ្នឹងគឺសូន្យចាក់សត្វចាក់បុគ្គលមិនខុសពីព្រៃខ្មោចទេណាញាតិញោមនៅដឹងស្មារតីទាំងអស់ហ្នឹងមិនបាច់ស្លាប់ទេគេងលក់ទាំងអស់គ្នាទៅសម្រានលក់ទាំងអស់គ្នាទៅខ្មោចខ្មោចអាហ្នឹងខ្មោចទាំងរស់ណាសម្រានឲ្យលក់ទាំងអស់គ្នាទៅមានពីណាចេះនិយាយចរចាអីមានតែគ្រូក្រក់គ្រូក្រក់ហៀទឹកម៉ាត់ខ្លះខ្លះទៀតក៏មានដែរណាទាំងអស់គ្នាហ្នឹងណាហើយតាមពិតបរមត្ថធម៌គឺសត្វលោកហ្នឹងប្រព្រឹត្តទៅតែឯងណាតែឯងណាអេកចរិយអសរិយរង្គគុហេសយំវិថីជីវិតរបស់សត្វលោកយើងម្នាក់ម្នាក់នេះគឺត្រាច់ទៅតែឯងទេញាតិញោមនឹងនិយាយចូលដល់បរមត្ថធម៌នឹងវិថីចិត្តដែលប្រព្រឹត្តទៅនឹងគឺជាការប្រព្រឹត្តទៅនៃជីវិតយើងនឹងជីវិតយើងមានក្នុងលោកនឹងរស់ក្នុងលោកគឺការកើតឡើងនៃវិថីចិត្តហើយវិថីចិត្តដែលកើតឡើងគឺត្រាច់ទៅតែឯងដឹងអារម្មណ៍បានម្ដងតែមួយមានដឹងអារម្មណ៍ម្ដងបានពីរណាហើយចិត្តដែលដឹងអារម្មណ៍នឹងកើតម្ដងបានតែមួយដួងមានចិត្តកើតតំណាល់គ្នាណាអានឹងដែលឈ្មោះថាជាអេកចរាំងនោះនឹងហើយចិត្តដែលកើតឡើងដើម្បីដឹងអារម្មណ៍ហើយក៏សូន្យរលាបរលត់ចាក់អារម្មណ៍នោះទាំងដែលអារម្មណ៍មិនទាន់រលត់ក៏ចិត្តនឹងរលត់ចាក់អារម្មណ៍នោះតែការប្រកាន់ការហួងហែងនៅក្នុងសត្វលោកយើងនឹងហាក់បីដូចជាបានអីមកខ្លួនឯងអញ្ចឹងរាល់ថ្ងៃឬក៏តាំងពីអតីតទៅអនាគតទៀតដូចគ្នាអញ្ចឹងដូចជាថាបានអីណាអំពីអ្វីអ្វីដែលចង់បាននឹងប៉ុន្តែពិតចិត្តចង់នឹងដែរបានទេណាតិចថាចិត្តដែលយើងចង់នឹងចិត្តខ្លួនឯងនឹងចេះបានចុះអត់ទេវាបានតែចង់ប៉ុណ្្នឹងទេឧទាហរណ៍តែញាតិញោមចង់ទៅមើលលខោនអាចិត្តចង់នឹងមិនដែរតែបានមើលទេណាណាតិចថាចិត្តចង់នឹងបានមើលចុះចិត្តចង់នឹងវាក្រំជាបច្ច័យញ៉ាំងកាយញ៉ាំងជើងញ៉ាំងដៃឲ្យដើរទៅតែប៉ុណ្្នឹងទេណាដែលកាយនឹងជាកាយវិញ្ញាណទៅរូបកំរើកទៅដោយសារចិត្តចង់នឹងជាសមុទ្ឋានប៉ុន្តែដល់ទៅដល់រោងលខោនចិត្តមើលនឹងមិនមែនចិត្តចង់ទេមែនទេ
ចិត្តដែលមើលនឹងចិត្តចង់ពីមុនមកឬក៏ចិត្តថ្មីចិត្តថ្មីតើឃើញរូបនឹងចក្ខុវិញ្ញាណទេតើអាចិត្តចង់លោភៈនឹងមានដឹងលខោនអីវាណាវាងាប់តាំងពីនៅផ្ទះឯនេះណាដឹងនិយាយទៅចិត្តងាប់ចិត្តរស់មិនទៅវាចិត្តខ្ញុំតែរហូតណាតែយើងអត់រៀនវាប្របាក់អញ្ចឹងប៉ុន្តែរៀនទៅវាសនុកស្ដាប់ថាអ្វីៗដែលកើតឡើងនឹងវាដោយការបោកប្រាស់របស់តណ្ហាតែប៉ុណ្ណោះចង់យ៉ាងនេះចង់យ៉ាងនោះលើកខ្លួនយ៉ាងនេះយ៉ាងនោះមានអ្នកទិដ្ឋិគឺវាមិនដែលបានតាមបំណងដែលវាចង់នឹងទេវាគ្រាន់តែចង់ហើយក៏អស់ទៅវាចង់ឲ្យយើងដាច់កម្មបត្តិឬគ្រាន់តែចង់ទៅដាច់កម្មបត្តិទៅសំទៅជាកម្មពីវិរិយទៅទទួលវិបាកថ្មីវាអត់មានទៅរងទុកជាមួយយើងទេអាចិតចង់ណាណាចិត្តលើក៏មិនមែនចិត្តឃើញចិត្តឃើញក៏មិនមែនចិត្តដឹងខ្លិនចិត្តដឹងខ្លិនក៏មិនមែនចិត្តដឹងរសដោយឃ្លានដល់ឃ្លានសម្លំជូរគ្រឿងដល់អាចិតឃ្លាននឹងដែរបានស៊ីទេណាញាតិញោមគិតអញ្ចឹងតែទៅណាធូរដែរយើងសិក្សាទៅយើងដឹងណាញាតិញោមដែរឃ្លានអីទេដែរណាឃ្លានអីឃ្លានឃ្លានអីឃ្លានបាញ់ហយឬក៏ឃ្លានអីឃ្លានបង្អែមឃ្លានទឹកពេញបាយជូរឃ្លានឃ្លានអីណែណែឃ្លាន7ពេលមានគួរណែឃ្លានស្វាយណែហ្នឹងប៉ុន្តែចិត្តឃ្លានហ្នឹងមានអត់ដែលមានបានពិសាអីដោយខ្លួនឯងទេណែដូចជាពេលគណៈដែលយើងដាក់អាហារទៅប៉ះនឹងជីវហាប្រសាទណែជីវហាវិញ្ញាណក៏ដឹងរសរសជាតិនឹងឆ្ងាញ់ប៉ុន្តែតាមពិតយើងមានបានលេបរសជាតិនឹងទៅក្នុងពោះឯណែណែរសជាតិវានៅតែដណ្ដាបនឹងទៅណែរក្សាអារម្មណ៍រសនៃអាហារជារក្សាអារម្មណ៍នឹងវានៅតែដណ្ដាបនឹងរសនឹងអត់បានលេបទៅទេលេបទៅតែដំកវលង្ការាហាតែប៉ុណ្ណោះទេណែយើងមើលមើលតើអារម្មណ៍របស់ក្នុងលោកនឹងអារម្មណ៍ក្នុងលោកនឹងបោកប្រសិទ្ធបញ្ឆោតសត្វលោកនឹងយ៉ាងណាប៉ុន្តែសត្វលោកយើងពេលដែលបានអារម្មណ៍ជាទីប្រាថ្នារូបល្អសម្លេងពីរោះក្លិនល្អរសឆ្ងាញ់ផតថាពៈល្អហ្នឹងក៏សង្កល់តែខ្លួនអញជាអ្នកបានអាហ្នឹងដោយជាអត្តសញ្ញាតែប៉ុណ្ណោះទេតែតាមពិតអត់មានខ្លួនណាជាអ្នកបានទេហ្នឹងព្រះអង្គសម្ដែងឲ្យណាបុគ្គលពេលតែងក្តៅក្រហាយរំជួយញប់ញ័រដោយហេតុតែគិតថាទ្រព្យរបស់អញមានកូនរបស់អញមានណាបតាមថេធនមថេអិតិពេលោវិហញ្ញតិកត្តាហេអតនោណថេកតោបតាកតោធនងនឹងព្រះអង្គសម្ដែងក្នុងគាថាធម្មបទថាអត្តាបតាមថេណាការសម្គាល់ថាកូនអញមានអានឹងជាការសម្គាល់របស់បុគ្គលពេលនឹងថាតាមប្រពុតទេណាមិនថាអាត្មាញាតិញោមពេលទេណានឹងពាក្យរបស់ព្រះសម្មាសម្ពុទ្ធពេលក្នុងទីនេះមិនមែនថាពេលអាក្រក់ដាច់សិលទេគឺល្ងងល្ងងដោយសារអីល្ងងមិនឃើញបរមត្តធម៌តាមសេចក្តីពិតពួកពេលវាមាន3មានពេលលោកពេលលោកខអតិពេលលោកខណាអតិពេលលោកខហ្នឹងពេលអាក្រក់ល្ងងហើយប្រព្រឹត្តបាបពេញខ្លួនពេលលោកខអាក្រក់និយាយអាក្រក់ណាដល់ពេលលោតទេនេះសម្ដៅក្រំតែល្ងងអត់ចេះវិរិទ្ធល្អក៏ដែរប៉ុន្តែល្ងងក៏ពេលដែរថាដូចជាទេរក់ទៅកើតហៅថាពេលដែរវាអត់តាន់ចេះអីនឹងអញ្ចឹងបាទយើងស្ដាប់ពាក្យពេលហ្នឹងឲ្យវាច្បាស់ដល់ឲ្យបទធូរនិយាយពេលពេលយើងទៅប្រកាន់ពាក្យហ្នឹងថាយះថាគេសិតតែពេលឯងហ្នឹងវាបណ្ឌិតអីណាពេលក្នុងទីនេះសម្ដៅថាវាល្ងងអត់ដឹងរូបធម៌នាមធម៌តាមសេចក្តីពិតអត់ដឹងការវិវត្តរបស់ជីវិតនឹងវាយ៉ាងណាហ្នឹងក៏ហៅថាពេលដែរប៉ុន្តែពេលថ្នាក់ស្រាល
ពេលហ្នឹងប្រែតែល្ងងណាហ្នឹងអញ្ចឹងហ៎ហើយមកធ្លាប់លឺដែរតែបុគ្គលពេលហ្នឹងមានស្អីជាកម្លាំងអីជាកម្លាំងថាលោកទេហ្នឹងតែដៀលគេថាសិទ្ធិពេលអញ្ចឹងក្រុមឯងសិទ្ធិបណ្ឌិតណាអត់ទេអត់ដឹងថាតាមព្រះទេប៉ុន្តែយើងចែកពេលហ្នឹងតាមឋានៈអញ្ចឹងផងណាមិនចិត្តពេលហ្នឹងវាអក្រក់ទាំងអស់ទេណាគ្រាន់តែថាមិនចេះមិនដឹងមិនយល់មិនស្គាល់តែហ្នឹងក៏ជាពេលហើយហ្នឹងគ្រាន់តែសម្គាល់ថាកូនឯងហ្នឹងមានហ្នឹងព្រះអង្គថាជាការសម្គាល់របស់បុគ្គលពេលនេះកូនអញឆ្លាញ់ទៅពេញចិត្តទៅអីទៅនឹងបកព្រះអង្គថាបុគ្គលពេលសម្គាល់ថាកូនអញមានធនៈមត្ថិសម្គាល់ថាទ្រព្យរបស់អញមានណាវិហញ្ញតិនឹងតែងក្តៅក្រហាយប្រែត្រឡប់មកវិញថាបុគ្គលពេលតែងក្តៅក្រហាយដោយតែងតែគិតថាកូនអញមានទ្រព្យអញមានណាណាបតមត្ថិធនៈមត្ថិអិតិពេលោវិហញ្ញតិណាអិតិនឹងដោយគិតថាណាណាអត្តាហិអត្តនោណត្ថិសូមបីតែខ្លួនឯងនេះមិនតែមានផងណាព្រះអង្គបញ្ជាក់មកខាងចុងនេះសូមបីខ្លួនឯងនឹងមិនតែមានផងអត្តាណាហិអត្តនោណត្ថិអត្តានឹងខ្លួនអត្តនោរបស់ខ្លួនណត្ថិនឹងវាអត់មានតែត្បិតថាខ្លួនឯងនឹងវាអត់មានផងកុកតោបតាតើកូនមកមានមកពីណាកុកតោថានឹងទ្រពមានមកពីណាខ្លួនឯងវាអត់មានដូចជាពន្លឺទៅហួងហែងជាងគៀងនឹងអណ្ដាតប្រទីបនឹងថាជារបស់ខ្លួនអញ្ចឹងណាតាមពិតពន្លឺដែលជះចេញពីអណ្ដាតប្រទីបនឹងវាមានព្រោះប្រេងព្រោះបច្ឆេះព្រោះអណ្ដាតជាបច្ច័យហើយស្រាប់តែពន្លឺនឹងទៅហួងហែងថាទៀនរបស់អញអណ្ដាតរបស់អញណាវៃវៃរបស់អញត្រឹមត្រូវដែរបើខ្លួនឯងវាអត់មានផងបើរលត់គេទៅវាមានដែរណាឬថាដូចជាសមោលដើមឈើអញ្ចឹងសមោលដើមឈើនោះប្រកាន់តែខ្លួនឯងទៀងត្រឹមត្រូវដែរសមោលហ្នឹងណាមានតើរឿងអីដែលត្រឹមត្រូវណាព្រោះដើមឈើក៏អត់ទៀងពន្លឺក៏អត់ទៀងដែលចាំងមកហ្នឹងពន្លឺដែលចាំងមកក៏អត់ទៀងហើយដើមឈើហ្នឹងក៏អត់ទៀងរឿងអីមកលុបខ្លួនឯងតែខ្លួនឯងទៀងយ៉ាងណាមិញការដែលយើងប្រកាន់ខ្លួនតួខ្លួនយើងរាល់ថ្ងៃហ្នឹងដែលយើងថាមានខ្លួនមានសត្វមានបុគ្គលនៅក្នុងលោកនេះហ្នឹងដែលតាំងនៅជាសសតិវត្ថុហ្នឹងជាការសម្គាល់ដោយការមិនដឹងមែនណាសំតែព្រះអង្គថាពៀលមែនហ្នឹងទាំងអាត្មាក្តីទាំងញាតិញោមក្តីទាំងអស់តែគ្នាហ្នឹងឲ្យតែសម្គាល់តែមានខ្លួននៅក្នុងលោកនេះណាខ្លួនឯងវាអត់មានខ្លួនឯងនៅតែណារស់រស់ឆែកឆេរមើលខ្លួនឯងនៅតែណាណានៅត្រង់ណាឆែកឆេរមើលចង្អុលតែនេះចំមកទេណាណាចង្អុលចែកជាសសម្ភារៈទៅដីទឹកភ្លើងខ្យល់ណាខ្លាញ់ខ្ទុះឈាមប្រមាត់សួតថ្លើមអីចឹងទៅអាហ្នឹងចែកជាសសម្ភារៈហើយចែកតាមព្រះអភិធម្មជាបរមត្ថមានដីទឹកភ្លើងខ្យល់អាកាសធាតុវិញ្ញាណធាតុប៉ុណ្ណឹងណាហើយមានអីក្រៅពីនឹងតែសត្វលោកយើងទៅប្រកាន់របស់ហ្នឹងថាជារបស់ខ្លួនហើយហ្នឹងជាកម្រិតជ្រៅមួយជាឋានៈខ្ពស់មួយដែលយើងត្រូវសិក្សាណាមិនអាចស្ដាប់ធ្វើបើបើហើយយល់ទេតែការណាស្ដាប់ធ្វើបើបើនិយាយថាធូរអត់មានខ្លួនហ្នឹងអត់ជឿទេមានលោកតាមួយគាត់ធ្លាប់តេះដៀលថាមើលអ្នកតេះថាអត់ខ្លួនមកអញសុំកាប់មកបន្ថែមមើលណាកាប់អនត្តាធូរតើមានតែកាប់ខ្លួនលោកហ្នឹងឯណា
ហើយតែញាតិញោមគិតថាម៉េចហើយស្ដាប់មកអត់ខ្លួនអត់ខ្លួននឹងចង់មកវាយអាសាមើលអញ្ចឹងដែរមើលលោកស្រីអាយ៉ាអាណាវាយអញដែរអត់ណាតាមពិតរឿងដែលព្រះអង្គសម្ដែងថាអនត្តានឹងវាមិនមែននៅក្នុងការដែលឲ្យយើងនឹងយល់ច្រឡំទៅប្រកាន់គ្នាអញ្ចឹងទេនៅក្នុងអនត្តលក្ខណៈសោតព្រះអង្គសម្ដែងឲ្យមានណាចេះសម្ដែងនោះពាក្យដែលថាអត់ខ្លួនក្រៅពីប្រពុតក៏អត់មានអ្នកថាហើយយើងគ្រាន់តែសម្ដែងតាមព្រះសម្មាសម្ពុទ្ធយើងទៅបន្ទោសគ្នាទៅទៅគ្នាយ៉ាងម៉េចណាព្រះអង្គសួរឲ្យថារូបទៀងឬមិនទៀងណាពីខកឆ្លើយថាមិនទៀងទេព្រះអង្គហើយព្រះអង្គសួរទៀតថាចុះបើរូបមិនទៀងអញ្ចឹងគួរប្រកាន់ថាវាជាទុក្ខឬក៏ជាសុខរបស់ណាមិនទៀងវាជាទុក្ខហើយព្រះអង្គហើយព្រះអង្គសួរទៀតថារបស់ណាមិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាហើយប្រព្រឹត្តទៅជាទុក្ខអញ្ចឹងគួរឬដែលប្រកាន់ថានោះជាអញអេវាមេតតាំងរនេឈ្មោះធម្មចារកតពវតនាលោកគឺខ្ញុំឈ្មោះអាណនបានតាមមកកាយាមេថាអេកាំងសមយំភគវិបិរិយនសយំវិហរតេឥសបតនេមិកតិយេសម័យមួយព្រះធម្មៀងប្រភិត្រង់គង់នៅក្នុងព្រៃឥសបតនមិកតិយវន្តចិត្តត្រង់ពុទ្ធហង្សសរណ